ក្រុមហ៊ុនផលិតរថយន្តអគ្គិសនីចិន ក្រុមហ៊ុនផលិតរថយន្តអគ្គិសនីចិន BYD ឬតាមតេឡេបញ្ជាចំនួនមកវិញជាមួយនឹងប្រភេទនាឡិកាឆ្លាតវៃចំនួនថ្មីយោងតាមរូបរាងចេញផ្សាយបង្ហាញថានាឡិកាឆ្លាតវៃរបស់ BYD មានរាងរង្វង់មូលនិងមានប៊ូតុងសម្រាប់បិទទ្វាររថយន្តនៅខាងឆ្វេងនិងប៊ូតុងសម្រាប់បើកទ្វាររថយន្តនៅខាងស្ដាំលើសពីនេះទៅទៀតវាអាចបញ្ជាបើកកញ្ចក់និងបើកកន្ទុយរថយន្តបានថែមទៀតផង នាឡិកាឆ្លាតវៃរបស់ BYD ត្រូវបានបំពាក់ដោយអេក្រង់ មន្ត្រីតាមប៉ុណ្ណោះ BYD ក៏បានបំពាក់មើកជាមួយនឹងមុខងារតាមដានសុវត្ថិភាពផងដែរជាពិសេសគឺការត្រួតពិនិត្យចង្វាក់បេះដូងការតាមដានការគេងការជូនដំណឹងនិងអាចទទួលខលចិញ្ចោបានថែមទៀតផងចំពោះមុខងារពិសេសផ្សេងទៀត BYD នៅមិនទាន់បញ្ជាក់លម្អិតនៅឡើយនោះទេដូច្នេះមានតែរង់ចាំការប្រកាសជាផ្លូវការនៅខែក្រោយតែប៉ុណ្ណោះ